ការបរិភោគល្ហុងជួយសម្អាតជាតិពុលក្នុងសួតនិងបង្ការជំងឺមហារីកយ៉ាងមានប្រសិទ្ធភាពល្ហុងពុំត្រឹមតែជាផ្លែឈើមានឱជារសឆ្ងាញ់ពិសាប៉ុណ្ណោះទេតែវាជាឱសថដ៏មានតម្លៃចំពោះសុខភាពផងដែរអ្នកវិទ្យាសាស្ត្របានឲ្យដឹងថាការពិសាល្ហុងផ្ដល់គុណប្រយោជន៍យ៉ាងច្រើនចំពោះសរីរាង្គពិសេសចំពោះសួតនិងក្រពេញប្រូស្តាត1ជាឱសថបង្ការមហារីកក្រពេញប្រូស្តាតការបរិភោគអាហារសម្បូរទៅដោយឡៃកូពីនជាប្រចាំដូចជាផ្លែល្ហុងប៉េងប៉ោះការ៉ុតឪឡឹកនិងតែបៃតងនោះកាត់បន្ថយបានដល់ 82% នៃហានិភ័យជំងឺមហារីកក្រពេញប្រូស្តាតបើប្រៀបធៀបទៅនឹងក្រុមមិនបរិភោគអាស្រ័យហេតុនេះអ្នកជំនាញខាងជីវជាតិណែនាំឲ្យបរិភោគគួរបង្កើនការញ៉ាំផ្លែល្ហុងដើម្បីទប់ស្កាត់ហានិភ័យការកើតជំងឺ2បង្កើនមុខងារសួតអ្នកញៀនបារីឬត្រូវរស់ក្នុងបរិស្ថានមានផ្សែងបារីដែលបង្កឡើងដោយសារជាតិ carcinogen និង benzopyrene ក្នុងបរិស្ថានមានផ្សែងបារីនោះគួរតែបំពេញអាហារដែលសម្បូរទៅដោយវីតាមីន A ក្នុងនោះមានផ្លែល្ហុងជាដើម